ដែលលោកនួនសង្វាងពីក្រុងណូក្រុសរដ្ឋចចាសហរដ្ឋអាមេរិកថ្ងៃនេះលោកនឹងបន្តលាតត្រដាងប្រវត្តិសាស្ត្រខ្មែរដែលក្មេងជំនាន់ក្រោយមិនបានដឹងតាមក្រៅពីនេះលោកស្រុកខ្មែរមានអាយុទៅធរសង្គមច្រើនហួសពីនឹងលើកយកមកនិយាយទៅហើយប្រជាពលរដ្ឋលោកស្ពឹកមុខអស់អ្វីដែលអាយុទៅធរវាខ្លាយទៅជារឿងធម្មតា ករណីធំធំប្រជាពលរដ្ឋខ្មែរវល់សែនអ្នកបានមិនមែនជាវល់លៀនអ្នកទេនោះលោកក្តៅក្រហាយរឿងដីធ្លីមិនដឹងជាប៉ុន្មានឆ្នាំទៅហើយតែអាខ្វាងប្រមុខរដ្ឋាភិបាលដេរិឆានរបស់វាធ្វើមិនដឹងមិនឮហើយទម្លាក់កំហុសទៅលើមនុស្សរបស់វាដែលវាបានដាក់បន្ទុកឲ្យមើលខុសត្រូវរឿងចំនួនដីធ្លី ចំណែកឯរឿងព្រៃឈើនោះទៀតសពថ្ងៃនៅសល់តែគល់ឈើឲ្យពេញព្រៃមានព្រៃខ្លះរកគល់ក៏មិនទាំងបានផងវាលែងទៅជាព្រៃទៅហើយខ្លាយទៅជាវាលហោឋានបាទតែអាចយ៉ាងไรខ្វាងវាមិនដែលអឺរួចឈ្មួញកាប់ឈើដឹកឈើយកទៅលក់ឲ្យយួនឲ្យសៀមវាសិតតែជាបាក់ពួកវាអុកញ៉ារបស់វាឬក៏ពួកនេតិហ៊ាន ដែលវាពឹងពាក់សម្រាប់គ្រប់គ្រងបលាំងរបស់វាច្បាប់មានតែគ្មានអ្នកណាអនុវត្តឲ្យបានរឿងប៉ឹងព្រោះអនុវត្តទៅវាប៉ះនេះប៉ះនោះគេថាលេបទៅវាស្លាក់ជាវាស្លែងនិយាយមិនចេញអានេះក៏ពួកអញអានោះក៏ញាតអញអ្នកណារិះគន់ការគ្រប់គ្រងរបស់ពួកវាគឺត្រូវតែអស់អនាគតបាទពួកអាប្រែតនេះវាដូច គោដំបៅខ្នងនៅណានិយាយអីតែបន្តិចក៏វាល្អដែរបាទឧទាហរណ៍លោកគួយមេងលីដែលជាគ្រូពេទ្យនិងជាអ្នកជំនួយម្នាក់ពីសហរដ្ឋអាមេរិកដែលលោកបានស្ម័គ្រចិត្តទៅរស់នៅហើយធ្វើការជាអាសាស្ម័គ្រជួយខាងពេទ្យនៅស្រុកខ្មែរ15ឆ្នាំមកហើយលោកបានសុំច្បាប់បើកគ្លីនិក ហើយនឹងសកលវិទ្យាល័យក៏ជាច្រើនឆ្នាំមកហើយដែរតែខាងក្រសួងសុខាភិបាលដឹកនាំដោយអាចារ្យអៅឃ្លុំសមមប៊ុនហេងមេពុករលួយក្នុងចំណោមពេទ្យអសមត្ថភាពនិងខ្វះក្រមសីលធម៌វិជ្ជាជីវៈនៅស្រុកខ្មែរបានបដិសេធមិនចេញអាជ្ញាប័ណ្ណឲ្យគ្រប់ករណីពាក្យសុំពីលោកគួយមេនលីហេតុផលគឺមកពីលោក គួយមេនលីឆ្លាប់បានរិះគន់វិស័យសុខាភិបាលស្រុកខ្មែរថាបើលោកឲ្យពិន្ទុពីមួយដល់10លោកច្បាស់ជាឲ្យតែ២ពិន្ទុទេលោកថាបើអ្នកក្រទៅពេទ្យលោកហ៊ានភ្នាល់ថាគេនឹងឲ្យដេកនៅចិញ្ចើមថ្នល់លោកថាលោកបានឃើញនឹងភ្នែកផ្ទាល់ស្ត្រីសម្រាលកូនខ្លះគេទុកចោលឲ្យកូនស្លាប់នៅក្នុងពោះ បាក់មានលុយវះទេនោះបាទនេះជាសតវត្សទី21មួយទៅហើយតែកម្ពុជានៅតែត្រូវឆ្លងកាត់ភាពវេទនាបែបនេះដល់ណាទៀតលោកសួរលោកថាលោកមិនដាល់ឃើញមិនដាល់ជួបពេទ្យណាដែលអាក្រក់សានអាក្រក់ដូចពេទ្យនៅស្រុកខ្មែរនេះទេមកការីគុណរបស់លោកគួយមេនលីកាលពីដើមឆ្នាំ2016បានធ្វើឲ្យពួកពេទ្យស្រុកខ្មែរ ប្រតិកម្មយ៉ាងខ្លាំងក្លាសូមឲ្យលោកសុំទោសជាសាធារណៈនឹងការដំរូវចំពោះពាក្យសម្ដីរបស់លោកដែលអះអាងថាក្នុងចំណោមពេទ្យខ្មែរ10នាក់9នាក់គ្មានក្រមសីលធម៌ហើយព្យាបាលអ្នកជំងឺមិនត្រឹមត្រូវទៀតផងតែពួកក្រសួងសុខាភិបាលក្តីក្រសួងអប់រំក្តីបានបដិសេធសំណើបើកគ្លីនិកនិងសាកលវិទ្យាល័យរបស់លោកគួយមេនឌីនេះ អាចនឹងមកពីអាខ្វាងដែលបានប្រតិកម្មទៅនឹងពាក្យសម្ដីរបស់លោកផងដែរអាមេដឹកនាំដេរិឆានដែលជាខ្ញុំគញ្ជេះយួនខ្ញុំគញ្ជេះចិនយ៉ាងពុំអាចប្រកែកបាននេះបានរិះគន់ខ្លាំងៗលើអ្នកដែលហ៊ានរិះគន់វិស័យសុខាភិបាលនៅកម្ពុជារបស់វាដោយវាបាននិយាយថាពួកគេកំពុងតែមើលស្រាលគ្រូពេទ្យកម្ពុជា វាបានទទួលស្គាល់ថានៅមានចំណុចខ្វះខាតខ្លះដែរប៉ុន្តែមិនដល់100ខូចអស់99នោះទេ
เวทาภิกขุจารย์ในครูเปตรบอเวียมีกรรมศีลธรรมมีวิชชาชีวะประกอบด้วยสมารถใดตัวตัวข้อเท้าหนึ่งเหลี่ยบางขั้วโครงการช่วยเพียบ้านเนี่ยจงงือเวทาบาหมร้อยคอยเก่าสับประมุ่นแต่หายมันงับมนุษย์อ่อนแต่หายหรือบาจำลายแต่หนึ่งสมนัวชกุดชกุดบอเวียนั้นคือสลับจารย์มานัสรกขมายนั้นสลับจารย์มีรหดดันมันตีเปตรัด โดยการละไม้ไอ้นึงเกมันเฮาทำมันตีเปเต้แต่แกเฮาทำมันตีสัตว์ตะเคียดให้ครูนอาจังไรขวางหนึ่งปู่มันเตยเสนาบดีทอมทอมอกญาอกยกไอพนเวียมันได้ต่อไอเปิดขมาเพียบบาจมือไอพองเต้บะเปิดเวียละอ้อเปิดเวียปุกกายเมนุ้งมาได้บ้านเจวี เตาเด็กเป็ดเนาตาไอกรงบังก็สังหะบ่ไรป่ารีหรือไปกังไอนายเนาะตัวเวงป่านี่คือเจดัมเบานะกำปองตาซีรกไอสังกุมขมายระเละระลุยลูกกุ้ยเมนดีลูกจองช่วยรกขมายคำทวยครูนจะเป็ดสมะเจ็ดรอบซับชนำตาหายแกรนตาโลกนิเยกาเป็ดปะไหนเวียก็นำคเนียนโลดกินโจรจองสีสันหดเชียมโลกหายบ่า ลุงเนียงเป็นสตาร์จิตติกรุบรับอ่านจับเรื่องสบายโจชนำทำไมประเพณีเจียรบอกมาไอ้กายปีไก่อาทิตย์ยำบานจุมเรียบท่าสงกรานต์นสรกซีมเรียเปิลปรามไงคือรับมอบตัวนันไงเสาเมียนสลับอ๋อปีร้อยแปดสิบใบเนี่ยรบบัวใบปอนแปดสิบปีเนี่ยน้องอปัตตะเวฮะจราจร เปิลบรรโจชนำจิตใบปันการในนัดไงที่ประมวยคือไงอาทิตย์ติดดับประมวยเมษาเมียนครัวธนะบุญร้อยดองสลับอ๋อห้าสิบปีเนี่ยแทนเทียดหายก็ระบุเจริญรอยยมพวกตัวเลขมนุษย์สลับหนึ่งระบุหนึ่งจำนวนครัวธนะจราจรแต่อันนี้ทางอาญาโทเซียมบานประกาศท้าบานทอยจ่อเจริญ เพราะแต่ยุทธเนกาห้ามบากบอเป็นสระวังสระนสรกขมายืงดามียนบริจิปโลกอเจียงดับพรำเรียนเนี้ยเปรียบต่อหนึ่งเซียมดามียนดาวต่อเจ็ดสิบเรียนเนี้ยขนมโอกาบอนโจชนำนี้คือคิดปีไงตีดับใบดับพรำปีเมษาขนมพรำไงนึงกรสนาจราจรบรรดาลอยมนุษย์สลับห้าสิบพรำเนี้ยหนึ่งระบัวปีร้อยสามสิบเนี้ย โยงตามประเดมีนปีปลิมูลหายในกรุณาคือบากบอหัวระเบือนประเจงเครียมันกระรบซึดเนี่ยบากบอดาเตตีหรือเย็นยนโคหนึ่งเนี่ยบากบองุยเด็กโยงตามสถิติกรุณาชนำนี้การล้างประปีเพียรอยให้เมียนสลับจรังเจียงการปิดชนำปีปันดับประมุ่ยจำนวนใบเนี่ยมาเรื่องอปัตตะเวหายปีบานอังเจียเวียงนะ เพราะเปล่าถนอกันแต่ละอ้อรถยนต์บักบอกันแต่เลื่อนซ้ำหนึ่งเครื่องสระวังหายความวินัยแถมเทียดหนึ่งมันเสาคลายฉบับเดียดพ้องแต่อ้อนั่งสัตว์แต่จีเครื่องซ้ำในมหันตรายว่ะเอาลงในเนียงมันในสตาร์จิตีกระปรับอ่านไงนี้เมียนสมบัติใบฉบับโยกมาจุ่มเรียบทีมุยเจสมบัติปีพนัยปนดาสารัฐอเมริกคือ IRS สไลต์ตอบต่อหนึ่งเปียซ้อมเอาตัวสกอลมูลนิธิขมาปีภูมิโลกท่าจีองค์การแอดสไฟน์โรกรมไรแต่บานตัวอนุญาตเอารุ่ยป่วนแต่มูลนิธิเราเตาซ้อมฐานะโดยคืนนี้มุ่ยกันหลายทีปีรัฐเวอร์จิเนียได้เจตีตั้งในมูลนิธินี้ย้ำเติมตั้งหนึ่งพยากรจับเปียซ้อมต่อเอาภายในปันดาหรือบอรัฐนี้ที่ตรวจพินิจ จำพวกกาบานตัวอัญญาบันเอาปรากฏไฟโอวันซีทรีปีไอเอสนี้จัดตุกทาเจโจกใจมวยท่อมสำหรับสกเรพีเยี่ยมระบบก่อนเยิ้งของการบังการมูลนิธิสเนหาเจียดมวยล่างมาเมื่อตอนหนึ่งปีนี้ชาวบ้านจำนายประของการรถกาหนึ่งบังไทรดาปีรวมทั้งอ้อแต่ปรมปีร้อยดอลลาร์ปะเนาะ จะตกแต่จร้านแต่ตามดัลลื้อเนี่ยดัลเตยเทียดกินจำนายออกจร้านจังนึ่งบ่ายางเทียดชมกิตาทาง
បរិយង្គគួរទៅឲ្យខ្ញុំចាត់ចែងរឿងនេះប៉ុន្តែមកទល់នឹងពេលនេះនៅសុំមិនតាន់បានផងខ្ញុំក៏មិនដឹងជាចាប់ចម្ពាក់ស្អីទេរឿងចឹងចឹងគួរតែធ្វើបានបាតែខ្ញុំមិនអាចលូកដៃចូលទៅបានទេបើសិនជាខ្ញុំមិនដឹងរឿងផ្ទៃក្នុងថាតើគម្រោងនឹងវាយ៉ាងម៉េចមែនទែនទាំងដែលខំតាក់តែង ពាក្យឃោសនាមកហ្នឹងយើងធ្វើមួយយ៉ាងតែដល់មែនទែនទៅយើងធ្វើមួយយ៉ាងទៀតអញ្ចឹងក៏ទៅតាមរឿងបងអស់លោកអ្នកនាងបាទយ៉ាងណាក៏ដោយពាក្យសុំទៅរដ្ឋវើជីនីយើងពុំបាច់បង់ប្រាក់ឡើយព្រោះបានបង់ទៅខាង IRS ទៅហើយមែនទេនោះ275ដុល្លារបាទគ្រាន់តែមិនដឹងថាបានឬមិនបានទេខាង Virginia ហ្នឹងដោយសារខ្វះហត្ថលេខារបស់ ហេរ៉ាញិកដែលខ្ញុំគ្មានពេលធ្វើដំណើរទៅនອດកូរ៉ូឡៃណាបាទចេះតែដាក់មួយថ្ងៃទៅមួយថ្ងៃទៅហួសពេលដែរបាទព្រោះថានៅក្នុងពាក្យសុំហ្នឹងគេបានកត់ឈ្មោះអ្នកសុំពីរអ្នកគឺប្រធានគឺខ្ញុំបាទហើយនឹងហេរ៉ាញិកគឺអ្នកស្រីរ៉ូសកុនធារឬសកុនធានីល បាទដោយសារខ្ញុំជាប់រវល់ដោយនៅថ្ងៃស្អែកនេះនឹងធ្វើដំណើរខ្ញុំក៏ប្រថុយផ្ញើសំណុំរឿងដោយមានហត្ថលេខារបស់ប្រធានតែម្នាក់យ៉ាងណាក៏ដោយឋានៈ 501c3 ដែល IRS បានអនុញ្ញាតឲ្យមកហើយនោះនឹងបើកឱកាសឲ្យលោកអ្នកនាងជាសមាជិកបានចូលលុយមកហើយយកវិក័យប័ត្រនៃ អំណោយរបស់លោកអ្នកនាងទៅដកហូតពីចំនួនប្រាក់ចំណូលដែលលោកអ្នកនាងត្រូវបង់ពន្ធប្រចាំឆ្នាំឲ្យប្រទេសអាមេរិកនេះបើចូលលុយក្នុងមូលនិធិយើង 1,000ដុល្លារលោកអ្នកនាងក៏អាចកាច់ប្រាក់ត្រូវបង់ពន្ធ 1,000ដុល្លារដែរតែចាំខ្ញុំរៀបចំធ្វើបណ្ណអំណរគុណ ជាមីកាយបត្រជូនលោកអ្នកនាងសិនហើយយកបាននោះទៅបងពន់នៅឆ្នាំក្រោយក៏បានបាទឆ្នាំនេះបាទជាធ្វើមិនតាន់ទេគឺមិនមែនប្រហែលទេគឺធ្វើមិនតាន់ទេព្រោះថ្ងៃចុងបញ្ចប់នៃការបងពន់បាទនឹងគឺថ្ងៃទី 18 នេះដែរបាទត្រូវសុំលោកក្មួយខីស្រៀងនៅអាល្លឺម៉ង់ឲ្យលោកជួយទៀតហើយ រឿងនេះអាចយឺតយ៉ាវបន្តិចសូមអភ័យទោសបាទតែខ្ញុំនឹងមិនភ្លេចរឿងនេះឡើយបាទសម្បត្តិមួយច្បាប់ទៀតខ្ញុំបានទទួលពីលោកម៉ាក់ឈូននិងអ្នកស្រីម៉ាក់ណូនពីក្រុងលូវីសវីលរដ្ឋខេនតាគីលោកបានសរសេរមកដូចនេះបាទខ្ញុំបាទម៉ាក់ឈូនពី Louisville រដ្ឋខេនតាគីសូមគោរពនិងជម្រាបមកលោកប្រធានវិទ្យុខ្មែរពិភពលោក ខ្ញុំបាទជាសមាជិកមូលនិធិកូសមុទ្រទឹកដោះលេខរៀងទី 20 ឥឡូវនេះដូរមកជាមូលនិធិខ្មែរពិភពលោកវិញហើយខ្ញុំផ្ញើមកនេះនៅតម្លៃភាគហ៊ុន 1 ចំនួន 200 ដុល្លារនិងជួយឧបត្ថម្ភវិទ្យុខ្មែរពិភពលោក 50 ដុល្លាររួមទាំងអស់ 250 ដុល្លារសូមលោកទទួលនៅការគោរពនិងរាប់អានអំពីខ្ញុំម៉ាក់ឈូនបាទសូមអរគុណយ៉ាងខ្លាំងលោកម៉ាក់ឈូនជាទីគោរព ខ្ញុំសូមអរគុណលោកនឹងម្ដាមបាទឥឡូវនេះលោកជាសមាជិកទី114ដែលបានបង់ប្រាក់ចូលរួមមូលនិធិយើងធ្វើឲ្យចំនួនភាគហ៊ុនយើងឡើងដល់ 168 ហ៊ុនហើយស្មើនឹង33,600ដុល្លារដែលខ្ញុំបានយកទៅផ្ញើនៅធនាគារសពគ្រប់អស់ហើយដោយមានអ្នកស្រីសុគន្ធានិងលោកញ៉ែមវិភាគីដែលជាលេខា ជាសាក់សីនៃរឿងនេះព្រោះខ្ញុំបានផ្ញើលេខកូដលេខបញ្ជីទៅឲ្យអ្នកស្រីសុគន្ធានិងលោកញ៉ាមវិភាគីស្រេចបាច់អស់រហើយបាទអ្នកទាំងពីរអាចចូលទៅក្នុង account របស់យើងអនឡាញបានដើម្បីឆែកមើលថាតើលុយមាននៅក្នុងនោះមែនឬអត់បាទយើងនៅតែរង់ចាំលោក Daniel Pfeiffer ដែលជាទីប្រឹក្សា
ยุบอลคาง เลง เพียหุ้น ครับ financial advisor หรือก็ consultant ឲ្យលោករៀបចំបញ្ជីសម្រាប់ការទិញដូរហ៊ុន ដែលខ្ញុំបានសូមឲ្យលោកចែកមូលធនគឺដើមគឺប្រាក់ហ៊ុនរបស់យើងជា 2 ចំណែក មួយ ចំណែក លេង បែប អភិរក្សនិយម បាទ កុំឲ្យ ខាត ហើយ មួយ ចំណែក ទៀត លេង បែប ពាក់កណ្ដាល ប្រធិប្រធានបាទសូមលោកអ្នកនាងដែលប្រាថ្នាចូលរួមក្នុងមូលនិធិខ្មែរពិភពលោកផ្ញើលុយមកខ្ញុំបាទតាមរយៈ PO Box 1201 Herndon Virginia 20172 ឬ 13252 Pioneer Place Herndon Virginia 2170 បាទខ្ញុំមានអ្នកចាំចាត់ការរឿងបច្ច័យនេះហើយបាទមិនអីទេទោះជាខ្ញុំមិននៅក៏ដោយតែបាទលោកអ្នកនាងប្រាថ្នាយ៉ាងណានោះក៏សូមអញ្ជើញផ្ញើទៅហេរញ្ញិករបស់យើងគឺអ្នកស្រីសុគន្ធធានីនៅ North Carolina ក៏បានបាទទេលីហ្វូនតាក់ទងរបស់ អ្នកស្រីគឺ 836 688 6922 บ่า 836 688 6922 หรือปุ่นโนเต้ก็แตะตรงจมวยนึงโลเลขารบมูลนิธิคือโลกแง้มวิเพกีตุรศัพท์รบโลกคือ 835 278 8860ดองติด 835 687 8860 បាទអាស័យដ្ឋានរបស់អ្នកស្រីហេរញ្ញការនិងលោកលេខាក៏មាននៅលើទំព័រវេបសាយវិទ្យុខ្មែរពិភពលោករបស់យើងដែរសូមចូលទៅត្រង់ WKF Mission បាទទំព័រ Mission Statement របស់យើងទៅ ខាងក្រោមនឹងមានឈ្មោះរបស់ខ្ញុំបាទនិងអាស័យដ្ឋានលេខទូរស័ព្ទរបស់អ្នកស្រីសុគន្ធារបស់លោកញ៉ែមវិភាគីបាទបាទអាចមានលោកអ្នកនាងខ្លះសួរថាតើមូលនិធិនេះយើងទុកសម្រាប់ធ្វើអ្វីបាទមិនខ្វះបបប្រហែតឲ្យយើងបំរើនោះទេសូមឲ្យតែមានលុយច្រើនច្រើនមកខណៈនេះ មូលនិធិយើងប្រៀបបានទៅនឹងអំពើលំពេកឬក៏ពន្លឺភ្លើងទៀនកណ្ដាលថ្ងៃត្រង់បាទយើងមិនអាចយកទៅប្រៀបធៀបនឹងកំណត់ទ្រព្យមហាសាលដែលពួកអាចង្រៃវាបានពីអំពើពុករលួយលក់ជាតិបំផ្លាញជាតិនៅអាស្រុកខ្មែរនោះទេតែបើយើងរួបរួមគ្នាជឿទុកចិត្តគ្នាយើងនឹងអាចពង្រីកពង្រឹងប្រាក់បំរុងនេះ អកាន់តែធំលូតលាស់ជាមួយនឹងពេលវេលាបាទតែយើងយកផ្លែផ្កានៃមូលនិធិនេះមកធ្វើអ្វីបាទយើងអាចចេញថ្លៃសាំងឲ្យបងប្អូនខ្មែរមួយនគរយកទៅប្រើបានបាទប្រើទៅអីហ្នឹងលោកអ្នកនាងជាហើយបាទចាំបាច់ត្រូវដុតបំភ្លឺឲ្យពួកខ្វាក់វាឃើញការពិតបាទបើប៉ុណ្ណោះទេយើងអាចផ្ដល់ជាអាហាររូបករណ៍ដល់សិស្សនិស្សិតខ្មែរក្រីក្រតែសង្វាតរៀនពូកែរៀនមានសេចក្តីព្យាយាមនិងវៃឆ្លាតតែខ្វះឱកាសយើងអាចយកប្រាក់ទៅបណ្ដុះ
Khmer near Pelanakot, that some complete tar Katakan the bone, the Atabat Pesca Camera, Muniti, Khmer before Loku, Muniti Nip Yim, Benchet Langwing, no Motana Pip Chit, Robot Campuchia John, Dal Bantatur Rose, a great shoe chap Mount Yunahai, Tang Dal Arat Array, Pipping before Lok. ទាំងដែលត្រូវបោះបង់អិតអើពើជាច្រើនទសវត្សរ៍មកហើយក្រោមការគ្រប់គ្រងរបស់ជនផ្ដាច់ការនិងការប្រយុទ្ធតស៊ូប្រដាប់អាវុធ
ដោយយើងនឹងផ្ដល់ឲ្យគេនៅការជួយទ្រទ្រង់ទាំងខាងផ្លូវកាយទាំងខាងផ្លូវចិត្តផ្លូវគំនិតហើយនឹងការប្រោះឲ្យរស់ឡើងវិញនៅវប្បធម៌ជាតិឥឡូវនេះនាងមេត្តាស្ដាប់ជាទីគោរពប្រផានន័យពីអាហាររូបករណ៍ប៉ុន្មានឆ្នាំមុនវិទ្យុខ្មែរពិភពលោកបានចូលរួមជួយជ្រោមជ្រែងមូលនិធិ ទ្រទ្រង់សមណនិស្សិតនិងនិស្សិតខ្មែរនៅកម្ពុជាក្រោមជាពិសេសនៅខេត្តព្រះត្រពាំងដែលមានប្រជាជនថៃយើងជាកម្លាំងចលករអ្នកសម្រាំងជ្រើសរើសសមណនិស្សិតនិងនិស្សិតខ្មែរក្រីក្រស្ដាយសង្វាតរៀនដែលសមគួរនឹងបានទទួលកញ្ចប់ជំនួយសម្រាប់ការសិក្សា នឹងមានបងប្អូនខ្មែរអាមេរិកខ្មែរកាណាដាខ្មែរអូស្ត្រាលីខ្មែរអឺរ៉ុបបានជួយផ្ដល់ជំនួយមួយកញ្ចប់ដំឡៃ300ដុល្លារអាមេរិកការផ្ដល់អាហាររូបករណ៍នេះបានចាប់ផ្ដើមធ្វើសម្រាប់ឆ្នាំសិក្សា2013-2014ហើយក៏ជាបន្តបន្តរៀងរាល់ឆ្នាំរហូតដល់ឆ្នាំ2016-2017ដែលពិធីចែកអាហាររូបករណ៍បានប្រព្រឹត្តទៅ កាលពីដើមខែមេសានេះនៅឯវត្តភ្លោកឬវត្តកងចក្រាមភូមិភ្លោកស្រុកភ្នៅដាច់ខេត្តព្រះតពាំងដែលយួនវាហៅថាត្រាវិញនោះចំនួនសិក្សាលើកនេះមានទាំងអស់15កញ្ចប់ហើយមានបងប្អូនខ្មែរក្រោមនៅអូស្ត្រាលីនិងនៅសហរដ្ឋអាមេរិកបានជួយឧបត្ថម្ភខ្លះហើយភ្នាក់ងារច្រើនគឺលោកថាច់លោកថាច់ជាអ្នក ចេញលុយបាទព្រោះនៅឆ្នាំទី3និងទី4នេះខាងវិទ្យុខ្មែរពិភពលោកពុំបានជួយឃោសនាធ្វើឲ្យបងប្អូនខ្មែរនិងខ្មែរក្រោមភាគច្រើនមិនបានជ្រាបថាកម្មវិធីជួយកូនខ្មែរនៅកម្ពុជាក្រោមនេះនៅបន្តធ្វើរាល់ឆ្នាំដល់ហើយដូច្នេះឆ្នាំនេះមិនសូវមានបងប្អូនណា ជួយប្រមាណទេត្រូវធ្លាក់ជាភារៈរបស់លោកថៃចន្ទធីបាទសូមជម្រាបថានៅឆ្នាំសិក្សា 2013-2014 កញ្ចប់ប្រាក់ទាំងអស់មានតម្លៃ 5,400 ដុល្លារឆ្នាំទី2គឺមាន 3,900 ដុល្លារឆ្នាំទី3 មាន 4,500 ដុល្លារនឹងឆ្នាំនេះឆ្នាំទី4 5,700 ដុល្លារទាំងអស់17នាក់បាទចែកបាទលោកថៃចន្ទធីបានប្រាប់ខ្ញុំថាគម្រោងនេះមានប្រយោជន៍ខ្លាំងណាស់ព្រោះក្រៅពីធ្វើឲ្យពួកអាជ្ញាធរកន្តោបវាឈឺក្បាលវិលមុខវាឆ្ងល់បាទនៅមិនសុខនោះហើយព្រោះវាមិនដឹងពីគោលដៅពិតប្រកបរបស់ការផ្ដល់អាហាររូបករណ៍ដល់សិស្សនិស្សិតទាំងសង្ឃទាំងគ្រហស្ថដែលក្រីក្រតែសង្វាតរៀននេះនោះហើយ ការនេះគឺជាវិធីចងចិត្តឲ្យកូនខ្មែរនៅស្រុកយួនមិនចេះភ្លេចជាតិឈាមជ័រខ្មែររបស់គេពីមាត់មួយទៅមាត់មួយកម្មវិធីចែកអាហាររូបករណ៍នេះបានអន្ទងចិត្តឲ្យយុវជនប្រុសស្រីខ្មែរនាំគ្នាស្វែងយល់ពីកម្មវិធីនៅតាមវត្តវារបស់ខ្មែរហើយក៏យកចិត្តទុកដាក់ចំពោះភាសាខ្មែរទំនៀមទម្លាប់របស់ខ្មែរកាន់តែសកម្ម នៅឆ្នាំសិក្សា2013-2014វិទ្យុខ្មែរពិភពលោកសូមចូលរួមជួយផ្សព្វផ្សាយរឿងនេះឲ្យបានកាន់តែខ្លាំងក្លាបើមានការបំពេញព័ត៌មានពីអ្នកទទួលខុសត្រូវទាំងឡាយនោះអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានសម្បត្តិទី3ដែលខ្ញុំបានទទួលគឺជាសម្បត្តិពីអ្នកគ្រូសុផានីបៃក្នុងនោះមានឆែកវិភាគទានប្រចាំខែមេសារបស់អ្នកគ្រូ ក្រៅពីនេះក៏មានអំណោយ100ដុល្លារពីសមាគមអតីតយុទ្ធជននៃកងយុទ្ធពលខេមរៈជាតិតាមរយៈលោកលីកាល់មីនព្រមទាំងខិតប័ណ្ណមួយសន្លឹកដែលអ្នកគ្រូសូផានីបៃធ្លាប់បានអានជូនលោកអ្នកស្ដាប់ម្ដងជាពីរដងហើយបានខិតប័ណ្ណនេះជាសេចក្តីអំពាវនាវសរសេរជាភាសាខ្មែរនិងភាសាអង់គ្លេសដែលមានសេចក្តីដូចនេះបាទ សមាគមអតីតយុទ្ធជននៃកងយុទ្ធពលខេមរៈជាតិជា Non-Profit Organization សេចក្តីអំពាវនាវ
សមាជិកសមាជិកាសមាគមអតីតយុទ្ធជននៃកងយុទ្ធពលខេមរៈជាតិមានបំណងជាយូរយារណាស់មកហើយដើម្បីរកកន្លែងមួយសម្រាប់សង់ពូជនីយដ្ឋានរំលឹកវាលពិឃាតដែលខ្មែរយើងសឹងគ្រប់រូបបានបូជាជីវិតនិងបានទទួលរងគ្រោះដោយអយុត្តិធម៌យ៉ាងសាហាវព្រៃផ្សៃជាទីបំផុតពីរបបកុម្មុយនីសខ្មែរក្រហមប៉ុលពតពីឆ្នាំ1975-79ដោយសារការខំប្រឹងប្រែងរបស់មជ្ឈមណ្ឌលរំលឹកវាលពិឃាតព្រមទាំងការចូលរួមពីសមាគមអតីតយុទ្ធជនផងយើងមានភ័ព្វសំណាងដែលអាជ្ញាធរក្រុងឡងឌីចបានធ្វើអំណោយដីមួយកន្លែងនៅកាច់ជ្រុងផ្លូវ Anaheim Street និង Peterson Avenue សម្រាប់ខ្មែរយើងសាងសង់នៅមជ្ឈមណ្ឌលនិងសួនច្បាររំលឹកវាលពិឃាតយើងខ្ញុំព្រមទាំងគ្រួសាររួមទាំងមិត្តភ័ក្ដិទាំងអស់មានសេចក្តីសោមនស្សរីករាយនឹងកសាងពូជនីយដ្ឋានមួយក្នុងសួនអូទៀននេះដែលមានតម្លៃប្រហែលជា $30,000ដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធឪពុកម្ដាយបងប្អូនកូនចៅញាតិមិត្តព្រះសង្ឃយុទ្ធជនយុទ្ធនារីនិស្សិតបញ្ញវន្តនិងប្រជាពលរដ្ឋខ្មែរនិងដើម្បីជាសក្ខីភាពដល់កូនចៅជំនាន់ក្រោយកុំឲ្យភ្លេចដល់សោកនាដកម្មដ៏ខ្លោចផ្សាមួយនេះអាស្រ័យហេតុនេះយើងខ្ញុំសូមអំពាវនាវដល់សន្តានចិត្តសប្បុរសរបស់លោកលោកស្រីបងប្អូនញាតិមិត្តដល់ចិត្តឆ្ងាយទាំងអស់មេត្តាជួយជ្រោមជ្រែងតាមសទ្ធាជ្រះថ្លាទទួលយកកុសលក្នុងការកសាងពុជនីយដ្ឋាននេះដើម្បីជួយបន្សះផ្លូវចិត្តនៅអតីតកាលដល់វិញ្ញជួយជាត់របស់ខ្មែរយើងសូមជម្រាបថាវិភាគទានចាប់ពី100ដុល្លារឡើងទៅយើងខ្ញុំនឹងចារឈ្មោះអស់លោកអ្នកនៅក្នុងសមិទ្ធិនេះលោកអ្នកអាចផ្ញើវិភាគទានមកអាស្រ័យដ្ឋានដូចខាងក្រោមនេះCambodian Veterans Inc. 3210 East Willow Street, Signal Hill, California 97555. សូមអរគុណទុកជាមុនលីកាមីនប្រធានសមាគមអតីតយុទ្ធជនអរលោកនាងមានស្ដាប់ជាទីគោរពរាប់អាននេះក៏ភ្លឺហើយខ្ញុំសូមផ្អឹបរឿងខ្លះទៀតចាំយកមកជម្រាបនៅថ្ងៃក្រោយបាទថ្ងៃនេះខ្ញុំសូមជម្រាបលាតែប៉ុណ្ណេះចា៎